នៅព្រឹកថ្ងៃពុធ100ខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី18ខែកញ្ញាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីឌីជហ៊ុនសែនប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកស្រី Laurel E. Miller ប្រធាននឹងជានាយកប្រតិបត្តិមុននិធិអានស៊ីថ្មីចូលជួសសម្ដែងការគួសមនៅវិមានព្រឹទ្ធសភាជាកិច្ចចាប់ផ្ដើមសម្ដេចឌីជប្រមុខរដ្ឋស្ដីទីបានសម្ដែងនូវការស្វាគមន៍ការអញ្ជើញមកដល់ព្រះរាជាណាចក្រកម្ពុជានិងអបអរសាទរយ៉ាងកក់ក្ដៅចំពោះលោកស្រីប្រធានដែលត្រូវបានជ្រើសរើសជាប្រធាននិងជានាយកប្រតិបត្តិថ្មីនៃមុននិធិអាស៊ីសម្ដេចឌីជបានកត់សម្គាល់ដោយសេចក្តីពេញចិត្តចំពោះលទ្ធផលនៃកិច្ចសហប្រតិបត្តិការនិងការគាំទ្ររបស់មុននិធិអាស៊ីដល់ការអភិវឌ្ឍប្រទេសកម្ពុជាដែលឆ្នាំ2024នេះគឺជាខួបទី30ឆ្នាំនៃភាពជាដៃគូកិច្ចសហប្រតិបត្តិការរវាងមូលនិធិអាស៊ីនិងព្រះរាជាណាចក្រកម្ពុជាក៏ជាខួបលើកទី70នៃការបង្កើតមូលនិធិអាស៊ីផងដែរសម្ដេចឌីជូបានបញ្ជាក់ថាទោះបីជាពេលនេះសម្ដេចមិនមែនជានាយករដ្ឋមន្ត្រីនិងមានការផ្លាស់ប្ដូររាជរដ្ឋាភិបាលក្នុងនីតិកាលទី7នៃរដ្ឋសភាប៉ុន្តែគោលនយោបាយអភិវឌ្ឍប្រទេសគោលនយោបាយការបរទេសកិច្ចសហប្រតិបត្តិការជាមួយដៃគូអភិវឌ្ឍដូចជាការគាំទ្រដល់ដំណើរការនៃមូលនិធិអាស៊ីគឺគ្មានការផ្លាស់ប្ដូរនោះទេហើយនឹងត្រូវបន្តធ្វើការនិងទទួលលទ្ធផលជាវិជ្ជមានជាមួយគ្នាថែមទៀតនេះឱកាសនោះលោកស្រីប្រធានមូលនិធិអាស៊ីបានថ្លែងអំណរគុណចំពោះសម្ដេចឌីជូប្រមុខរដ្ឋស្ដីទីដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់សម្ដេចផ្ដល់កិត្តិយសអនុញ្ញាតឲ្យលោកស្រីនិងសហការីនៃមូលនិធិអាស៊ីបានចូលជួបសម្ដែងការគួសមនេះឱកាសនេះលោកស្រីបានជម្រាបជូនសម្ដេចឌីជូប្រមុខរដ្ឋស្ដីទីពីគូបំណងរាយការណ៍នៅលទ្ធផលការងាររបស់មូលនិធិអាស៊ីកិច្ចសហប្រតិបត្តិការជាមួយរាជរដ្ឋាភិបាលកម្ពុជានិងចក្រវិស័យទៅខាងមុខក្នុងការចូលរួមគាំទ្រការងារអន្តរជាតិរបស់រដ្ឋាភិបាលផ្អែកលើគូការនេះលោកស្រីក៏មានបំណងស្នើសុំអនុសាសន៍និងការចង្អុលបង្ហាញបន្ថែមពីសម្ដេចឌីជូដែលកន្លងមកសម្ដេចតែងតែផ្ដល់ការគាំទ្រនឹងការអនុគ្រោះដល់មូលនិធិអាស៊ីរហូតអាចដំណើរការបានរលូននិងជោគជ័យក្នុងរយៈពេល30ឆ្នាំមកនេះលោកស្រីប្រធានបានមានប្រសាសន៍បន្តថាមូលនិធិអាស៊ីកំពុងប្រពខូបលើកទី70នៃប្រតិបត្តិការនៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកបន្ទាប់ពីបានចំណាយពេល7ទសវត្សរ៍ដើម្បីចូលរួមគាំទ្រដល់ការអភិវឌ្ឍរបស់បណ្ដាប្រទេសជាដៃគូនិងដោះស្រាយបញ្ហាប្រឈមនានាក្នុងវិស័យអភិបាលកិច្ចការអភិវឌ្ឍសេដ្ឋកិច្ចវឌ្ឍនភាពសង្គមនិងជួយគាំទ្រទៅតាមអ្វីដែលជាបំណងប្រាថ្នារបស់ប្រទេសដៃគូសម្រាប់ព្រះរាជាណាចក្រកម្ពុជាបេសកកម្មរបស់មូលនិធិអាស៊ីគឺការបដិញ្ញាជួយគាំទ្រដល់វិស័យអន្តរជាតិដែលរដ្ឋាភិបាលបានដាក់ចេញដែលជាបំណងប្រាថ្នារបស់ប្រទេសនិងប្រជាជនកម្ពុជាកន្លងមកមូលនិធិអាស៊ីតែងតែតម្រឹមគំនិតដូចផ្ដើមនិងកម្មវិធីនានាឲ្យមានភាពស៊ីសង្វាក់ជាមួយនឹងគោលនយោបាយរបស់រដ្ឋាភិបាលនៅក្នុងកិច្ចសហប្រតិបត្តិការក្នុងវិស័យអប់រំមូលនិធិអាស៊ីបានបញ្ជូននិស្សិតទៅបន្តការសិក្សានៅសហរដ្ឋអាមេរិកបញ្ជ្រាបចំណេះដឹង Digital និងបច្ចេកវិទ្យាដើម្បីបង្កើនចំនួនកម្លាំងពលកម្មផ្នែក Digital មូលនិធិអាស៊ីក៏បានគាំទ្រដល់អ្នកស្រាវជ្រាវវ័យក្មេងអ្នកស្រាវជ្រាវជាស្ត្រីនិងផ្ដល់ការប្រឹក្សាលើអាជីពការងារផងដែរក្នុងវិស័យសេដ្ឋកិច្ចមូលនិធិអាស៊ីបានជួយគាំទ្រដល់ការសិក្សាស្រាវជ្រាវដើម្បីកសាងជារបាយការណ៍ជំនួយដល់ការវិនិយោគនិងធុរកិច្ចជាពិសេសគឺការជួយគាំទ្រដល់សហគ្រាសធុនតូចនិងមធ្យមតាមរយៈ
ការកសាងសមត្ថភាពដល់សហគ្រិនវ័យក្មេងនិងសហគ្រិនជនរីលើជំនាញ Digital បច្ចេកវិទ្យានិងរៃវត្ថុមូលនិធិអាស៊ីតែងចូលរួមសហការយ៉ាងជិតស្និទ្ធជាមួយស្ថាប័ននានារបស់រដ្ឋាភិបាលកម្ពុជាជាពិសេសគឺការចូលរួមគាំទ្រយ៉ាងសកម្មដល់អាជ្ញាធរនៅតាមមូលដ្ឋានដូចជាការចុះធ្វើការស្រាវជ្រាវពីជីវភាពរស់នៅរបស់ប្រជាជនដើម្បីកសាងភាពធន់នឹងវិបត្តិនិងការកាត់បន្ថយភាពក្រីក្រព្រមទាំងការបើកវគ្គបណ្ដុះបណ្ដាលពីវិធីសាស្ត្រកសាងគម្រោងថវិកាជាដើមសម្រាប់ទស្សនវិស័យទៅថ្ងៃខាងមុខមូលនិធិអាស៊ីនឹងបន្តខិតខំគាំទ្រដល់ការពិវត្តរបស់កម្ពុជាដោយអនុលោមតាមយុទ្ធសាស្ត្រគោលនយោបាយនិងរបៀបវារៈអត្ថិភាពរបស់រដ្ឋាភិបាលដែលជាបំណងប្រាថ្នារបស់ប្រជាជនកម្ពុជានិងជាបេសកកម្មរបស់មូលនិធិអាស៊ីគឺធ្វើយ៉ាងណាបន្តគាំទ្រដល់ប្រទេសកម្ពុជាឲ្យទទួលបានសុខសន្តិភាពវិបុលភាពនិងការពិវត្តរហូតទៅលោកស្រីកូសូមយកឱកាសនេះសម្ដែងនូវការដឹងគុណនិងស្ញប់ស្ញែងជាទីបំផុតចំពោះការគាំទ្រព្រមវិហេធរនិងទឹកចិត្តសប្បុរសសន្តោប្រោប្រណីរបស់សម្ដេចនាយកជួរប្រមុខរដ្ឋស្ដីទីដែលបានជួយឲ្យបុគ្គលិកជនជាតិអាហ្គានីស្ថានដែលភៀសខ្លួនពីប្រទេសអាហ្គានីស្ថានមកជ្រកកោនបណ្ដោះអាសន្ននៅក្នុងទឹកដីកម្ពុជារហូតមានទីស្នាក់អាស្រ័យថ្មីនៅក្នុងប្រទេសអូស្ត្រាលីឬសហរដ្ឋអាមេរិកលោកស្រីតែងតែលើកពីគំរូវីរភាពនិងកាយវិការសប្បុរសប្រកបដោយព្រហ្មវិហារធម៌មិនងាយរកបានរបស់សម្ដេចជូប្រាប់ទៅមេដឹកនាំរដ្ឋាភិបាលនៃបណ្ដាប្រទេសក្នុងពិភពលោកដែលគួរតែយកជាគំរូហើយមេដឹកនាំទាំងនោះក៏បានគោរពកោតសរសើរសម្ដេចជូផងដែរជាការឆ្លើយតបសម្ដេចជូប្រមុខរដ្ឋស្ដីទីបានអរគុណលោកស្រីប្រធាននិងមូលនិធិអាស៊ីដែលបានចូលរួមជាមួយប្រទេសកម្ពុជាទោះបីក្នុងកិច្ចការតូចឬធំក្តីប៉ុន្តែគឺបាននៅជាមួយប្រទេសកម្ពុជាតាំងពីឆ្នាំ1993គឺចាប់តាំងពីប្រទេសកម្ពុជាមិនទាន់ស្គាល់សន្តិភាពពេញលេញនៅឡើយសម្ដេចជូបានបន្តថាប្រទេសកម្ពុជាទើបបានមកស្គាល់សន្តិភាពឯកភាពជាតិនិងទឹកដីទាំងស្រុងគឺក្នុងឆ្នាំ1998ក្រោយសម្ដេចជូបានដាក់ចេញនៅយុទ្ធសាស្ត្រឈ្នះឈ្នះហើយមកដល់ថ្ងៃនេះគ្មាននរណាម្នាក់ប្រឆាំងនឹងយុទ្ធសាស្ត្រឈ្នះឈ្នះរបស់សម្ដេចដែលនាំកម្ពុជាស្គាល់សន្តិភាពទាំងស្រុងនិងមិនធ្លាប់មានក្នុងរយៈពេល500ឆ្នាំនៃប្រវត្តិសាស្ត្រកម្ពុជាគម្រោងអភិវឌ្ឍន៍នានារបស់មូលនិធិអាស៊ីក៏អាចអនុវត្តបានជោគជ័យនិងស៊ីសង្វាក់គ្នាជាមួយរដ្ឋាភិបាលចាប់ពីពេលនោះមកដូចគ្នាសម្ដេចជូបានមានប្រសាសន៍ថាកដាក់ចេញនៅយុទ្ធសាស្ត្រដឹកនាំប្រទេសគឺអាស្រ័យទៅតាមដំណាក់កាលរបស់ប្រទេសទាំងស្ថានភាពផ្ទៃក្នុងនិងស្ថានភាពខាងក្រៅដោយឡែកនៅក្នុងដំណាក់កាលដំបូងដែលសម្ដេចជូធ្វើជានាយករដ្ឋមន្ត្រីសម្ដេចបានដាក់ចេញនៅយុទ្ធសាស្ត្រត្រីកោណដែលគោលដៅអត្ថភាពបំផុតនៅពេលនោះគឺទី1សន្តិភាពវិប្រតិកម្មពេញផ្ទៃប្រទេសមានសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងគ្មានការសងសឹកពីអតីតក្រុមប្រដាប់អាវុធណាមួយទី2ការធ្វើសមរណកម្មកម្ពុជាទៅក្នុងសហគមន៍អន្តរជាតិឲ្យបានលឿនបំផុតដោយសម្ដេចជូផ្ដល់មូលហេតុថាអង្គការអន្តរជាតិទាំង UN អាស៊ានចលនាមិនចូលបក្សសម្ព័ន្ធ NAM WTO ឬសម្បីអង្គការ IAEA គឺសុទ្ធតែជាក្រោះជួយការពារនិងជួយពង្រឹងកម្ពុជាឲ្យឆាប់រីកចម្រើនដូច្នេះកម្ពុជាមិនត្រូវខ្លាចអង្គការអន្តរជាតិនិងមិនត្រូវខ្វល់ពីការបង់ប្រាក់សមាជិកភាពនោះទេទី3ផ្អែកលើកត្តាអនុគ្រោះផ្ទៃក្នុងនិងអន្តរជាតិរដ្ឋាភិបាលត្រូវប្រមូលកម្លាំងសរុបទាំងអស់
កាត់បន្ថយភាពក្រីក្រនិងជំរុញកំណើនសេដ្ឋកិច្ចដែលលទ្ធផលគួរជាទីមោទនបំផុតក្នុងឆ្នាំ2005កំណើនសេដ្ឋកិច្ចកម្ពុជាកើនឡើងដល់អត្រា 13.3% និងកើនលើស 10% រហូតដល់វិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ2008យុទ្ធសាស្ត្ររបស់រដ្ឋាភិបាលដំណាក់កាលក្រោយមកទៀតគឺយុទ្ធសាស្ត្រចតុកោណដែលផ្ដោតសំខាន់លើទឹកផ្លូវភ្លើងនិងមនុស្សដើម្បីកំណើនការងារសមធម៌និងប្រសិទ្ធភាពនៅកម្ពុជាលុះក្រោយមករដ្ឋាភិបាលក៏បានសម្រេចយកមនុស្សជាអាទិភាពនាំមុខវិញគឺមនុស្សទឹកផ្លូវនិងភ្លើងសម្រាប់រដ្ឋាភិបាលនីតិកាលទី7នេះដែលជារដ្ឋាភិបាលចំនួនថ្មីដែលកើតចេញពីការលះបង់របស់សន្តិយុដើម្បីសន្តិភាពនិងការពិវត្តរយៈពេលវែងសម្ដេចជោជឿជាក់ថាជាការសម្រេចចិត្តបានត្រឹមត្រូវជាទីបំផុតព្រោះសមស្របនឹងស្ថានភាពពិភពលោកនិងដំណាក់កាលបដិវត្តឧស្សាហកម្មទី4ដំណាក់កាលទី1នៃយុទ្ធសាស្ត្របញ្ញាកោនផ្ដោតលើ Digital និងបច្ចេកវិទ្យាដែលត្រូវការមេដឹកនាំជាយុវជនចំនួនថ្មីផងដែរសម្ដេចជោបានបន្តទៀតថាយុទ្ធសាស្ត្របញ្ញាកោនរបស់រាជរដ្ឋាភិបាលអាណត្តិទី7គឺបន្តការងារពីអាណត្តិមុនប៉ុន្តែបន្ថែម Digital និងបច្ចេកវិទ្យាគឺមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាអមដោយបាវចនាកំណើនការងារសមធម៌ប្រសិទ្ធភាពនិងជីវភាពផ្អែកលើការដាក់ចេញយុទ្ធសាស្ត្រនិងគោលនយោបាយអត្ថភាពបែបនេះសម្ដេចជួរជឿជាក់ថាមូលនិធិអាស៊ីនឹងយកទៅសិក្សាដើម្បីកសាងកម្មវិធីនិងគម្រោងនានាដែលស៊ីសង្វាក់គ្នាដើម្បីជួយគាំទ្រដល់រដ្ឋាភិបាលអភិវឌ្ឍប្រទេសកម្ពុជាឲ្យសម្រេចបានទៅតាមគោលដៅខ្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រទេសចំណូលខ្ពស់នៅឆ្នាំ2050សម្ដេចយោក៏បានថ្លែងអំណរគុណចំពោះការលើកទឹកចិត្តដល់សម្ដេចពីសកម្មភាពសប្បុរសដែលសម្ដេចយោបានធ្វើកន្លងមកតាមរយៈការយល់ព្រមទទួលជនជាតិអាហ្គានីស្ថានភៀសខ្លួនពីសង្គ្រាមមកស្នាក់នៅបណ្ដោះអាសន្នក្នុងប្រទេសគ្មានប្រទេសណាមួយហ៊ានធ្វើទេព្រោះខ្លាចការសងសឹកពីក្រុមភេរវកម្មប៉ុន្តែកម្ពុជាហ៊ានធ្វើក្រៅមូលហេតុថាកម្ពុជាបដិញ្ញាការពារឲ្យបាននៅសិទ្ធិរស់រានមានជីវិតដែលជាសិទ្ធិសំខាន់បំផុតរបស់មនុស្សជាតិហើយសម្ដេចយុវផ្ទាល់ក៏ធ្លាប់ជាជនភៀសខ្លួនពីសង្គ្រាមនិងការតាមសម្លាប់ពីរបបប៉ុលពតទើបយល់ច្បាស់ពីអារម្មណ៍ត្រូវការគេជួយរបស់ជនភៀសខ្លួនទាំងនោះសកម្មភាពមនុស្សធម៌មួយទៀតរបស់សម្ដេចយុគឺការសម្រេចភ្លាមភ្លាមអនុញ្ញាតឲ្យនាវា Westerdam ដែលមានអ្នកដំណើរជាង 2,000 នាក់កំពុងប្រឈមនឹងការខ្វះស្បៀងទឹកនិងប្រេងចូលចតនៅកំពង់ផែខេត្តព្រះសីហនុក្នុងដំណាក់កាលជំងឺ COVID-19 វិលលុកខ្លាំងបន្ទាប់ពីនាវានេះត្រូវបានប្រទេសចំនួន6បដិសេធមិនឲ្យចូលចតសម្រាប់សម្ដេចយុការជួយជីវិតមនុស្សគឺសំខាន់ជាងការព្រួយបារម្ភនានាហើយពេលនោះសម្ដេចយុបានទៅទទួលនិងចាប់ដៃអ្នកដំណើរជាង200នាក់ពីនាវា Westerdam កាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2020ជាចុងក្រោយសម្ដេចជួរប្រមុខរដ្ឋស្ដីទីមានប្រសាសន៍ថាសម្ដេចរីករាយក្នុងការបន្តគាំទ្រដំណើរការរបស់មូលនិធិអាស៊ីនៅកម្ពុជានិងសូមជូនពរលោកស្រីប្រធានទទួលបានជោគជ័យជាផ្លែផ្កាសម្រាប់ជំនួបជាមួយសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៅថ្ងៃស្អែកនិងសម្រាប់បេសកកម្មការងាររបស់លោកស្រីនៅកម្ពុជាផងដែរ